ថ្នាំកាត់ប្រជ្រុយអាចរុយហើយនឹងដុសសាច់តាមដងខ្លួនជម្រាបសួរបងប្អូនជាទីគោរពទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមចែករំលែកវិធីកាត់ប្រជ្រុយអាចរុយហើយនឹងដុសសាច់នៅលើដងខ្លួនដូចជាកញ្ចឹងកឬមួយក្រោមក្លៀកជាដើមវិធីប្រើយកស្មៅទឹកដោះខ្លាកាច់យកជ័ររបស់វាមកបន្តក់នៅលើប្រជ្រុយឬមួយក៏អាចរុយហើយនឹងសាច់ដែលដុះនៅតាមកញ្ចឹងកឬក្រោមក្លៀកគ្រាន់តែបន្តក់នៅលើចំណុចដែលយើងចង់បានមួយថ្ងៃ2ដងទៅ3ដងរយៈពេល5ថ្ងៃទៅ1អាទិត្យចំណុចទាំងអស់នោះនឹងបាត់ដូចគេបេះអញ្ចឹងហើយมันមានដំបៅនៅលើដងខ្លួននោះទេវិធីសាស្ត្រនេះល្អជាទីបំផុតសម្រាប់បងប្អូនដែលចង់កាត់ប្រជ្រុយអាចរុយហើយនឹងដោះសាច់ជាដើមសូមអរគុណសូមជម្រាបលា